ATC គឺជាក្រុមហ៊ុនផលិត smartphone ដំណើរការដោយ Android តែមួយគត់ដែលមានប្រវត្តិដ៏យូរលង់ជាមួយ Google ហើយ smartphone និង tablet របស់ ATC ស្ទើរតែបាត់មុខពីទីផ្សារនៅប្រទេសកម្ពុជាយើងទៅហើយទូរស័ព្ទដែលធ្វើឲ្យក្រុមហ៊ុនអេឡិចត្រូនិចរបស់ Taiwan មួយនេះមានមុខមាត់ល្បីរន្ទឺសាជាថ្មីនោះគឺ ATC One M7 ហើយវាក៏ចោះឈ្មោះជាទូរស័ព្ទល្អបំផុតប្រចាំឆ្នាំផងដែរនេះគឺជា ATC One M8 អ្នកខ្លះហៅវាថា ATC One 2ជា smartphone ចំនួនថ្មីដែលក្រុមហ៊ុន ATC បានយកចិត្តទុកដាក់បំផុតទៅលើគុណភាពដោយសម្បករបស់វាត្រូវបានរចនាមកពីលោហៈធាតុរឹងដ៏ល្អប្រណិតសន្ទះខាងក្រោយរបស់វាមានរាងកោងនិងរលោងធ្វើឲ្យពេលដែលយើងកាន់មានអារម្មណ៍ថាហាប់ល្អនៅក្នុងដៃនិងស្និទ្ធជាងកាន់ទូរស័ព្ទដទៃទៀតM8 មានកម្រាស់ 9.4 មីលីម៉ែត្រនិងទម្ងន់ 160 ក្រាមដែលធ្ងន់និងក្រាស់ជាង ATC One ចំនួនមុនតែបន្តិចបន្តួចប៉ុណ្ណោះស្មាតហ្វូននេះបានបំពាក់មកជាមួយនឹងអេក្រង់ទំហំ5អ៊ីងកាមេរ៉ាខាងក្រោយដល់ទៅ2មានទំហំ4មេហ្គាពិកសែលនិងកាមេរ៉ាខាងមុខមានទំហំ5មេហ្គាពិកសែលដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Android 4.4.2 KitKat ប្រើប្រាស់ CPU ល្បឿន 2.3 GHz Quad Core Snapdragon 801និងមាន RAM ទំហំ 2 GB ចំណែកឯថាមពលថ្មរបស់វាមានទំហំ 2600 mAh អេក្រង់ទំហំ5អ៊ីងរបស់ MA ជាអេក្រង់ប្រភេទ Super LCD 3អាចបង្ហាញរូបភាពបានយ៉ាងច្បាស់ល្អក្នុងកម្រិត 1080 pixel មានដងស៊ីតេកម្រិត 441 ppi ហើយវាថែមទាំងក្រោលដោយស្រទាប់ការពារកម្រិតខ្ពស់ប្រភេទ Corning Gorilla Glass 3ដែលអាចធ្វើឲ្យវាកាន់តែភ្លឺថ្លានិងការពារពីភាពសឹកឆ្កូតបានយ៉ាងប្រសើរអ្វីដែលតាក់ទាញចិត្តខ្ញុំបំផុតនោះគឺរន្ធបំពងសំឡេង boom sound ទាំងពីររបស់វាវាមានសមត្ថភាពខ្ពស់អាចបញ្ចេញសំឡេងបានលឺខ្លាំងនិងច្បាស់ល្អមែនទែនមិនថាអ្នកដែលចូលចិត្តស្ដាប់តន្ត្រីមើលវីដេអូ live ប្រកបជាពេញចិត្តជាមួយនឹងបំពងសំឡេង Beats Audio មួយនេះM8 ប្រើប្រាស់នៅ ATC Sen UI ចំនួនចុងក្រោយមានលក្ខណៈរហ័សរស់រវើកនិងស្រស់ស្អាតនៅពេលដែលយើងអូសអេក្រង់ពីឆ្វេងទៅស្តាំអ្នកនឹងឃើញ Blink Feed ដែលជាមុខងារដ៏មានប្រយោជន៍ក្នុងការតាមដានព័ត៌មានសំខាន់ៗស្រដៀងទៅនឹង Flipboard នៅ Magazine ដែលបានបំពាក់នៅលើ Galaxy S5 ដែរ ATC ក៏បានចម្លងមុខងារគូអេក្រង់ពីរដងដើម្បីដាក់អេក្រង់របស់ LG ផងដែរដែលវាបង្កភាពងាយស្រួលជាងចុចទៅលើប៊ូតុង Power ហើយយើងព្រមទាំងអាចធ្វើការសរសេរនិងអានអក្សរខ្មែរបានងាយស្រួលទៀតផងចំណែកឯកម្មវិធីនៅមុខងារដទៃទៀតដែលមាននៅលើ M8 នេះគឺបានរចនាមកយ៉ាងស្រស់ស្អាតនិងងាយស្រួលក្នុងការប្រើប្រាស់សមត្ថភាពដ៏ខ្លាំងក្លារបស់ Snapdragon 800និង RAM ទំហំ 2 GB នេះធ្វើឲ្យ ATC MA អាចដំណើរការបានយ៉ាងរលូនគ្រប់ស្ថានភាពមិនថាលេងហ្គេមដែលមានក្រាហ្វិកធំៗឬបើកម្មវិធីច្រើនក្នុងពេលតែមួយនោះទេហើយបន្ទះឈីបចំនួនថ្មីនេះក៏អាចជួយសន្សំសំចៃថាមពលថ្មរបស់ MA បានច្រើនផងដែរ ATC One MA មានថាមពលថ្មទំហំ 2600 mAh ខ្ញុំសាកវាពេញហើយប្រើរយៈពេល4ម៉ោងទៅលើការឆែក mail បើកអ៊ីនធឺណិតលេងហ្គេមខ្លះៗធ្វើការហៅចេញមួយចំនួនវាស្រអស់តែ 34% តែប៉ុណ្ណោះវាក៏មានមុខងារ Ultra Power Saving Mode ដូច Galaxy S5 ផងដែរកាមេរ៉ាប្រភេទ Ultra Pixel របស់ M8 ទាំងពីរគ្រាប់នេះនៅតែមានគុណភាពអន់គួរឲ្យកត់សម្គាល់នៅឡើយវាអាចថតយករូបភាពបានស្អាតល្អមែនប៉ុន្តែការផ្ដិតយករូបភាពស្ថិតនៅកម្រិតមួយដែលមិនអាចប្រៀបធៀបទៅនឹង Sony Z2 និង Galaxy S5 បានឡើយកាមេរ៉ាទាំងពីរនេះអាចធ្វើការថតយករូបព្រិលខាងមុខឬខាងក្រោយបានយ៉ាងរហ័សដូចប្រភេទកាមេរ៉ាធំៗដែរវាមានមុខងារជំនួយក្នុងការថតរូបនិងវីដេអូជាច្រើនប្រភេទសម្រាប់ជ្រើសរើសទៅតាមស្ថានភាពផ្សេងៗអ្វីដែលខ្ញុំពេញចិត្តបំផុតនោះគឺរចនាបថថ្មីផ្លៃនៃកម្មវិធីកាមេរ៉ានិងមុខងារកែច្នៃរូបភាពរបស់វាដែលយើងអាចធ្វើការលេងម៉ូដផ្លៃផ្លៃជាច្រើនដល់មិនចាំបាច់ទាញយកកម្មវិធីជំនួយបន្ថែមពី Play Store នោះឡើយATC One MA មានតម្លៃ720ដុល្លារនៅលើទីផ្សារវាពិតជាពិបាកបន្តិចហើយក្នុងការតែកទាញទឹកចិត្តពីអ្នកប្រើប្រាស់នៅប្រទេសកម្ពុជាយើងព្រោះអីនៅមានតម្លៃថ្លៃជាង Galaxy S5 ម៉ូដែលកំពូលរបស់ Samsung ដល់ទៅ50ដុល្លារឯណោះ
ប៉ុន្តែខ្ញុំជឿជាក់ថាប្រិយមិត្តមួយចំនួនក៏មានការចាប់អារម្មណ៍ទៅលើវាបន្តិចដែរព្រោះចំណុចលេចធ្លោបំផុតរបស់វាគឺរូបរាងរបស់វាតែម្ដងដោយសារតែ MA មិនស្រោបខ្លួនដោយជាប់ផ្លាស្ទិកដូចស្មាតហ្វូនម៉ូដែលផ្សេងៗនោះទេសប្ដាហ៍ថ្ងៃនេះស្មាតហ្វូនដែលជាគូប្រជែងធំបំផុតរបស់ HTC One Mate នោះគឺ Experience 2និង Galaxy S5